ទស្សនិកជនទីគោរពនឹងជាទីមេត្រីយើងឈានដល់ការប្រកួតជាបន្តនៅក្នុងការប្រកួតគូឯកតែម្ដងគូទី3រវាងកីឡាករបង្គោលក្រហមបង្គោលក្រហមគឺកីឡាករឡាំហ៊ូនសខំស៊ីងកីឡាករនេះគឺប្រវត្តិប្រកួតរបស់គេគឺ90ដងឈ្នះ78បើចាញ់12គីឡូ77មកពីព្រះរាជាណាចក្រថៃបង្គោលគ្នារបស់កម្ពុជាគឺកីឡាករវ៉នវីវ៉ាកម្ពស់1ម៉ែត្រ83បើទម្ងន់77គីឡូក្រាមប្រកួត44ដងឈ្នះ40ចាញ់3ស្មើតែម្ដងទេសម្រាប់វីវ៉ាថ្ងៃនេះជួបជាមួយកីឡាករឡាំហ៊ូនសខំស៊ីងការប្រកួត2គូកន្លងមកហើយកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបានផ្លាតឱកាសចាញ់ទាំង2គូតែម្ដងបាទថ្ងៃនេះចាំមើលថាតើយើងអាចវិបកបានមកគូវិញទេសម្រាប់ការប្រកួតថ្ងៃនេះរបស់កីឡាករវ៉នវីវ៉ាហើយយើងនៅសល់ការប្រកួតគូក្រោយនៅគូទី4បាទកីឡាកររបស់យើងគឺផលសំហាតជាមួយនឹងកីឡាករផៃតាន់មកសខំស៊ីងការថ្វាយគុំគ្រូដល់ល្បុតល្វេនរបស់កីឡាករវុំណយជាមួយនឹងកីឡាករកីឡាករឡាំហ៊ូនសខំស៊ីងសូមចាត់ជូនជាថ្មីក្នុងការប្រកួតប្រដាល់គូអន្តរជាតិ4គូនេះគូណាដែលទទួលបានជ័យជំនះនិងទទួលបានឆ្នាំងបាយអគ្គិសនី1បាទពីក្រុមហ៊ុនសារ៉ាពីនិកនាំចូលផ្ដាច់មុខសម្រាប់ផ្ទះបាយគ្រប់ប្រភេទហើយសូមចាត់ជូនថាការប្រកួតប្រដាល់ថ្ងៃអាទិត្យមួយថ្ងៃសៅរ៍នេះរាល់ការប្រកួតគួរតែជាចំនួន4គូនេះបើសិនមកក្នុងការប្រកួតមួយគូណាមានការគាំទ្រច្រើនពីបងប្អូនទស្សនិកជននឹងបានការគាំទ្រនឹងបានការប្រាក់ឧបត្ថម្ភបន្ថែមគឺចំនួន 9,000 បាតក្នុងការប្រកួតផងដែរដូច្នេះបងប្អូនដែលមានវត្តមាននៅទីនេះសូមបងសាទរនិងគាំទ្រជាច្រើនក្នុងការប្រកួតរវាងកីឡាករកម្ពុជានិងកីឡាករថៃដែលមានចំនួន4គូដែលផុតបានចន្លងគាត់2គូទៅហើយនេះឈានដល់ការប្រកួតគូទី3វ៉នវីវ៉ាជាមួយនឹងកីឡាករឡាំហ៊ូនសខំស៊ីងការថ្វាយគុំគ្រូបានបញ្ចប់សម្រាប់កីឡាករឡាំហ៊ូនសខំស៊ីងវ៉នវីវ៉ាមិនទាន់ថ្វាយគុំគ្រូចប់នៅឡើយនោះទេបងប្អូនទស្សនិកជនរបស់យើងវត្តមានច្រើនកកបន្តថែមទៀតក្នុងការប្រកួតប្រដាល់នៅរោងសិនថ្ងៃនេះបាទវ៉នវីវ៉ាល្បុតល្វេនមែនតើមករៀងរបស់គេបាទគីឡូ77បាទលំខ្មៅជាមួយនឹងកីឡាករឡង់ភីរ៉ូបានបោះបង់ការប្រកួតរបស់ខ្លួនមកទៅហើយសោកស្ដាយមែនតើប៉ុន្តែការប្រកួតនោះពិតជាបងប្អូនរបស់យើងបានទស្សនាពិតជាជក់ចិត្តដល់អារម្មណ៍មែនតើក្នុងការប្រកួតទោះបីចាញ់ក៏ពិតមែនការប្រកួតគឺប្រឹងប្រែងអស់ពីលទ្ធភាពការប្រកួតចាញ់មួយប្រភេទយើងមិនអាចនឹកស្មានដល់ហើយការប្រកួតជាបន្តទឹកទី1ទឹកទី3បាទទឹកទី3គូទី3ទឹកទី1ជាស្រ័យលោកអញ្ញាកដាគឺលោកយមសុខុមបាទផ្ដល់លក្ខណៈនៃការប្រកួតដូនហាមថែមហាមតោងខ្សែវិពីគូប្រកួតហាមទាត់ចំប្រដាប់ការពារទស្សនិកជនសម្រាប់បទពិសោធន៍បង្គោលក្រហមជាកីឡាករមកពីព្រះរាជាណាចក្រថៃបាទ90ដងឯណោះបាទលើសង្វៀនប្រកួត78ដងឈ្នះ12ដងចាញ់គឺឡាំហ៊ូនសខំស៊ីងបាទជាកីឡាករមកពីព្រះរាជាណាចក្រថៃចក្រមវ៉នវីវ៉ាវិញ1ម៉ែត្រ73ត្រៀមក្រុងព្រៀបប្រកួត15ដងនៅលើសង្វៀន40ភាពអន្តរជាតិទី3ដូចគូប្រកួតទឹកទី1រ៉ាវ៉នសង្វៀនមួយជង្គង់របស់កីឡាករប្រកួត45ដង
កលក្រហមព្រះរាជាណាចក្រថៃទៀមជាបន្តិចបន្តែនក៏ប៉ុន្តែការប្រកួតពេញចិត្តពីទស្សនិកជនដែលប្រាក់9,000 បាតក្រហមឬក៏ខៀវចាំមើលគូនេះឬក៏គូមុនបាទគីឡូនេះគីឡូជាហើយបាទគីឡូវ៉ាន់វីវ៉ាពាក់ស្នាប់ដៃពណ៌ខៀវខោក្រហមបង្គោលខៀវរីឯលំភូនសខំសិងបង្គោលក្រហមព្រះរាជាណាចក្រថៃបទពិសោធន៍90 ដងបាទហ៊ានស៊ូមែនទែនសម្រាប់ការប្រកួតអីអូយអីអូយចុកគុំស្ដាប់ដូចគេជួយមួយនេះពីមកចុកគុំអស់ហើយអញ្ចឹងណាអត់បច្ចេកទេសមិនមែនដួលឯសាគេវាយនោះទេអូនវីវ៉ាអូយ៉ាមកជើងរបស់សខំសិងលំភូនសខំសិងអោបគ្រាចុកគុំស្ដាប់វីវ៉ាចុកគុំស្ដាប់វីវ៉ាមួយនេះអីអូយសិងអីវ៉ាដៃស្ដាប់ដាល់ឱកាសរើយ៉ាងម៉េចអាយយ៉ាញ៉ាកដាល់ស្ដាប់សិនបន្តមួយទៀតអោបរបស់សខំសិងការប្រកួតក្រហមអាចតាមសខំសិងព្រៀកដួលបាត់ហើយអត់ទេវីវ៉ាណាជូតតាមដៃត្រប់ពីដៃតាមរបស់វីវ៉ាទួតតែបីដៃតាមទៅឲ្យអត់អីទេអាយ៉ាកដាល់របស់មួយសិនអាយអូយបងប្អូនរាប់ហើយលំភូនសខំសិងបង្គោលក្រហមមិនឡើងไม่ได้លំភូនសខំសិងបង្គោលក្រហមវ៉ាន់វីវ៉ាស្នាប់ដៃខៀវពួយជើងឆ្វេងបង្គោលក្រហមព្រះរាជាណាចក្រថៃអត់ស៊ូដោយមុនទេអាយយកមកដៃស្នាប់វីវ៉ាមួយនេះកៃឆ្វេងណាសខំសិងបាទដាល់ស្ដាំចលោល្អណាស់ឆ្វេងរបស់វីវ៉ាស្ដាំឆ្វេងស្ដាំឆ្វេងមានអាការៈបែកចាតាត់ក៏ចិត្តបញ្ចប់ដែរអីអូយឆ្វេងវីវ៉ាសងវិញរបស់លំភូនយ៉ាងសកាប់សិនថយដេកវីវ៉ាដល់អបចាប់ដែរចាប់ទឹកទី1ទីមេត្រីទស្សនារភាពយើងក្នុងការប្រកួតដើម្បីមិញដកទី1ពិតជារួនសងវានៅរោងសៀមែនតែមួយថ្ងៃនេះវ៉ាន់វីវ៉ាការប្រកួតរបស់គេម្ដាយពីម្ដាយទៅម្ដាយមួយជើងទៅគឺថាកីឡាករឡាំភូសខំសិងពិតជាទប់មែនតែអ្នកឲ្យទឹកចេញក្រៅក្នុងការប្រកួតគូមិត្តភាពអន្តរជាតិទី3ក្នុងការប្រកួតជាបន្តទៀតគូឯកគូទី3គូអន្តរជាតិវ៉ាន់វីវ៉ារបស់ព្រះរាជាណាចក្រកម្ពុជាបង្គោលក្រហមកីឡាករមកពីប្រទេសថៃឡាំភូសខំសិងតតជើងស្ដាំចាប់ជើងរបស់កីឡាករវ៉ាន់វីវ៉ាតតជើងស្ដាំចាប់ជើងចុចតតជើងក្រោមតតឆ្វេងសងវ៉ាន់វីវ៉ាតតជើងស្ដាំមួយជើងបោះមួយទំហឹងឡាំភូបាត់ស្ដាំឆ្វេងរបស់វ៉ាន់វីវ៉ាចូលឡាំភូមុខទៅជាក្រហមហើយតាំងពីសលើឡើងក្រហមព្រឿងឆ្វេងរបស់វ៉ាន់វីវ៉ាបាត់ឆ្វេងតតជើងឆ្វេងមួយទៀតវ៉ាន់វីវ៉ាគ្រប់គ្រងការប្រកួតល្អណាស់វ៉ាន់វីវ៉ាថ្ងៃនេះអាចតតឲ្យកីឡាករកម្ពុជា2រូបបាទបន្តពីការចាញ់ទៅតែសម្រាប់វីវ៉ាមិនទាន់បាទទូទៅណាទេបាទការប្រកួតរបស់គេគឺថាមួយចាំមើលគូប្រកួតរបស់ខ្លួនបោះជំហានបណ្ណាដែរខ្លាំងតាមខ្សោយតាមបណ្ណាអើយតែទឹកใจបងប្អូនតែបាញ់ប្រងព្រាតែម្ដងឆ្វេងកាយឆ្វេងឡើយមិនបានវីវ៉ាកាយឆ្វេងបាញ់មួយកាយសម្រាប់ពេទ្យទៅណាបងប្អូនវីវ៉ាបង្គោលខៀវគីឡូ70ថ្ងៃនេះតាមមកមាត់ឲ្យកីឡាករកម្ពុជា2រូបបានចាញ់ក្នុងការប្រកួតថ្ងៃនេះមិនបាញ់រាប់ទេបងប្អូនអាញាកដាលោកថាមិនបាញ់រាប់ទេបាច់ឈៀងខ្ចាយណាម្ដងអូនវីវ៉ាដល់ទស្សនារបៀបយឺតបាញ់ដៃស្ដាំចូលដៃបីកន្លែងនេះហើយបងប្អូនបាទអូហើយពីទឹកបណ្ដោះវ៉ាន់វីវ៉ាមិនរួចខ្លួនឲ្យបោះបង់ពីក៏សម្លប់ចោលដល់
ยลูกนี้วงน้อยมีลักพอจากนาคือลักเส้นศักชัยโอตุ้มเมืองงานคณะลูกพี่นรัตก็พูดปันเคลียร์เรานะประมาณจัดสปีกลาก็ไทยประมาณจัดสปีกลาก็การมีชื่อวงน้อยประมาณจัดตุดประการในการแถลงมาคนได้ดอลอภิบาลกรุงไปเล่นคือแอดอมอิเชียนอุปธรรมวงน้อย$300สหรัฐอเมริกแถลงมาคนห้างซุปเซล่าตอนมุกดังสถานีตัวบายอนตั้งเมียนใจอุปธรรม$100ดอวงน้อยดาราสำได้ตกได้อุปธรรม$50ที่ดอลวงน้อยទី3ទឹកទី1 AC Fighting ឆ្នាំ2015បងប្អូនពុំដោយបងប្អូនជាកីឡាករសិនសក្ឆ័យវេម្ដាយសក្ឆ័យចិនសក្ឆ័យគាត់ឆ្វេងចិនសក្ឆ័យសម្រាប់tổng viênរបស់យើងថ្ងៃនេះអត់កន្លែងអង្គុយទេទូសេកយន្តបើមានម្ដងចង់មកទស្សនាក៏បបាច់ចូលហើយមកឲ្យដល់ខាត់តាមកមើលតាមទូมาจากอะไรบานไปมาตักบานบัวทองวงน้อยលោកស្រីនាងកញ្ញាស្វាគមន៍កីឡាករខ្លួនល្អចាត់ឆ្លងមកកោះព្រះរាជាណាចក្រកម្ពុជាវងน้อยរូបភាពយឺតមកកែជួយស្ដាំមិញរបស់វងน้อยផ្ដួលដាច់តាមឡងបើមិនទាន់ទេលោកវុឌ្ឍបបកកែមួយផ្ដិលយកតែម្ដងប្រដាល់ល្អប្រដាល់អស្ចារ្យប្រដាល់សប្បាយត្រូវតែ AEC Fighting ครับก็เป็นนักล่าเดิมพันเลยล่าเดิมพันที่อยู่ที่สุรินทร์ด้วยต้องกินที่สุรินทร์ก่อนครับแล้วก็ชกแต่ละครั้งนะครับไปทั้งหมู่บ้านไปทั้งอำเภอครับตอนนี้เจอกับนักมวยจากกัมพูชาน่าจะพูดภาษาเดียวกันรู้เรื่องคนภาคก็จะน่าภาคภาษาเดียวกันครับจุกระแมววัปโอนครับวันนี้แน่นอนครับคู่นี้ไม่รู้ใครเป็นใครเมืองพี่เมืองน้องครับผมครับผมเมื่อสักครู่นี้ทางด้านของทีมงานของวังน้อยนะครับก็คือเสียบีตรานะครับบุตรธิติกรโลหักคุปนะครับนักธุรกิจที่ประสบความสำเร็จเรื่องการเงินการธนาคารแล้วก็ไอทีครับที่กัมพูชามาถอดมงคลให้นะครับส่วนทางด้านของอีคิวซังกอรุ่งธนเกียรตินะครับได้รับการสนับสนุนจากคุณกิตติพัฒน์รุ่งธนเกียรตินายกองค์การบริหารส่วนจังหวัดสุรินทร์ครับขึ้นมาถอดมงคลให้ด้วยโอ้ครับวันนี้เขากล้าโหจริงๆครับพี่สมรักครับเป็นจอมขั้นเทพนะครับเพราะว่าอีคิวซังโอ้โหสมัยชกมวยไทยเนี่ยถือว่าหาตัวจับยากเนี่ยฮะกีฬาศิลปะมวยไทย IQ ล้วนๆนะครับอีคิวซังเนน้อยเจ้าปัญญาเลยฮะเนี่ยชื่อนี้มาจากเนน้อยเจ้าปัญญาคำว่าอีคิวซังเนี่ยหมายถึงว่าฉลาดหลักแหลมอีคิวซังนะฮะใครเดือดร้อนใครมีปัญหาอะไรอีคิวซังแสดงว่าชอบดูเรื่องนี้ใช่ไหมผมประจำเลยฮะอีคิวซังเนี่ยแล้วก็เขาชกมวยเนี่ยก็เหมือนกับอีคิวซังเลยครับกับฉายาหลักเหลี่ยมโป๊ะเนี่ยนักมวยจากกัมพูชาคนนี้ก็
คุณสมมาตรโหสกุลเนี่ยหัวหน้าค่ายเจ้ากีบเนี่ยไปจัดมวยประจำอยู่ที่กัมพูชา ครับ ถ้าไม่แน่จริงไม่พามาที่นี่ ก็เรียกว่ามวยไทยกล้องโลกนะครับตอนนี้ไม่ว่าจะเป็นกัมพูชาไม่ว่าจะเป็นลาวพม่านะครับก็จัดแข่งขันมวยไทยกันเยอะทีเดียว โอ้ยเจ้าเท่ฟอดหางเข่าโอ้โหเข่าคอนโดอีกแล้วครับ เข่า2 ชั้นนะครับเมื่อสักครู่ครับโอ้โหกล้านะครับ เอาบ้า เกิน2นี่เรียกคอนโดแล้วนะ โอ้เป็นไม้มวยไทยของครับ อีกคือสังนี่เยอะจริงครับ ขนมาเป็นคันรถนะฮะขนมาเป็นคันรถนะฮะนี่เอานะมีอะไรบ้างนี่ไล่มาเลยศิลปะมวยไทยมีอะไรบ้างเดี๋ยวอีคิวซังจัดให้มาอีคิวซังป๊อปแต่ว่าเอานี่เตะหลังเปี้ยเฮ้ย มีต่อยเอาใจแฟนเลยนะครับทางด้านของอีกโอ้ยกระโดดเข่าลอย2 ชั้นครับแม่จะฟันศอกขวาออกแข้งซ้ายครับตามด้วยศอกขวาครับมาเป็นยาชุดตำราหลวงครับ มายังไงครับมาเป็นชุดนี่ครับแกใจคอแกจะเป็นเล่นฤาษีบทยาเลยครับตอนนี้ เล่นทุกอย่างฮะขนมาเป็นพิกอัพเลยครับอีคิวซังสำหรับศิลปะแม่ไม้มวยไทยวันนี้จริงๆแล้วขนมา2 คันรถนะครับแต่ว่าเข้ามาได้คันเดียว ก็ค่อนข้างจะเข้ามาลำบากหน่อยครับวันนี้ อีกคันนึงติดอยู่ที่อนุสาวรีย์โอ้ย โอ้ยศอกขวาครับโอ้โหแตกไม่แตกเอาละตัวขวาครับอีคิวซัง เดือดแล้วครับคู่นี้เดือดแล้ว เดือดแล้วโอ้ย แข้งขวาครับ ดูก็ตีหน้ายักษ์นะฮะดูอีคิวซังตีหน้ายักษ์เหมือนนะฮะ ครั้งที่แล้วนี่เขาเปิดตูด้วยเพลงอย่าตัดผม ครั้งนี้หลวงพ่อคูณเลยครับ พักกันก่อนนะครับเดี๋ยวจะกลับมาลุ้นกันต่อครับ กลับมาติดตามกันต่อนะครับยังอยู่กับพวกเรา3 คนเหมือนเดิมนะครับมิสเตอร์ป๋องสมรักแล้วก็สมจิตครับดูลีลาของอีคิวซังกรรมการผู้ชี้ขาดบนเวทีนี้ดนัยคงศรีแก้วนะครับ ตียังคงเหมือนเดิมครับค่อยบอยันโอ้ยมาข้ามมาฝั่งนู้นนะมาข้ามมาจากเพื่อนบ้านเราครับคอมเมนต์แต่โอ้โหเตะ ทั้งซ้ายและขวา ครับอย่าระวังบอกว่าระวังหน่อยนี่ภาษาเพื่อนบ้านเรา ว่ายังไงครับคุณสม ทับ จิต สับครับ ทับศัพท์นะครับ ระวังตู้ระวังตู้ ระวังโต้ นี่ถ้าเตะซ้ายนี่ชเวงเตะขวาชะดำโอ้โหฤาษีบทยาลูกนี้ โอ้ได้ยินคุณสุดใจภูมิโกนค่ายมวยกิจหมู่9ที่สอนนักมวยบ่อยนะครับชเวง ชเวงคือเตะซ้าย ครับ ชะดำคือเตะขวาโอ้โหศอกกลับ แข้งซ้ายครับทางด้านของอีคิวซังครับว่าวังน้อยไม่ถอยแล้วนะครับยกนี้ครับไม่ถอยแล้วครับเปิดเกมเข้าหาบ้างครับง้างขวาไว้ครับอุ้ยแต่ว่าโดนของอีคิวซังมาก่อนครับหมัดตามด้วยแข้งซ้ายครับอีคิวซัง ก็ถือว่าหัวจิตหัวใจใช้ได้ครับสำหรับวังน้อยนะวังน้อยสิทธิ์อยุธยา นี่ถือว่าศึกสายเลือดนะครับพี่สมรัก โอ้ย เหมือนศึกสายเลือดนะครับคู่นี้ ศึกษาเรื่องเลยนะฮะ สุรินทร์กับกัมพูชานี่อยู่ติดกันเลยครับมีช่องจอมครับ ข้ามไปแป๊บเดียว ครับ ก็ใช้ภาษาเดียวกันนะครับคนสุรินทร์บุรีรัมย์นี่ก็เก่งหลายภาษาครับภาษาอีสานภาษากัมพูชานะครับภาษาภาคกลางเอาฮุกซ้ายครับทางด้านของอีคิวซัง เอาฝากมวยดีหน่อย2 รายการคุณป๋อง ครับผม วันที่ 24 นะฮะ 24 ที่นารา นราธิวาส นะครับของอาจารย์ยงศักดิ์นักสงขลาจัดนะครับมี3 หมัด 3 แช่ไปเปิดคอนเสิร์ตด้วย นะครับ24นะครับพี่น้องแฟนมวยชมนะครับ นี่ครับนี่ลูกที่เด็ดของเขาครับมาดิกาโล ดู3 หมัดแล้วก็ต่อด้วยมวยครับสามารถสมรักเขาทรายครับไปแน่นอน3 หมัดแล้วก็ 28 นะครับที่ลำปาง ก็ที่สนามกีฬากลางจังหวัดลำปางนะครับแข้งซ้ายครับอีคิวซัง ก็เจอ3 หมัดด้วยฮะ 3 หมัดไปด้วย 3 หมัดด้วย โอ้โหช่วงนี้งาน คอนเสิร์ต3 หมัดแล้วก็ดูมวยครับ ช่วงนี้คอนเสิร์ตเยอะฮะตามใหม่ แล้วครับดูบนเวทีครับแทงเข่าครับดันเข้าฟันศอกขวาครับอีคิวซังครับโอ้วังน้อยนี่หัวใจดีมากนะครับก็อย่างว่านะครับเรื่องของประสบการณ์มวยก็ไม่ธรรมดานะครับชกมวยไทยมา100 กว่าครั้งนี่แข้งซ้ายครับอีคิวซังไปปลายเท้าก็เพลาการบุกลงไปเยอะเลยนะครับอีคิวซังยกนี้ครับวางแข้งขวายาวๆครับ ก็ถือว่าเป็น
ลีลาอุ้ยจะโดดเข่าคอนโดชอบเลยโอ้ยมันโอ้ยแม่โอ้โหกรรมการเอาหัวเซฟ ยังไม่โดนนะครับโยนขวาโยนซ้ายครับโอ้วังน้อยไหวไม่ไหวครับกรรมการนายคงศรีแก้วครับ มองพี่เลี้ยงอยู่ นับครับดูอีคิวซังจ้องท่าอะไรเลยเข่าคอนโดโอ้โห โอ้ระฆังช่วยครับระฆังช่วยชีวิตได้แม่คุณนพพร มาทิน ยิ้ม คุณ ชอบใจใหญ่ เจ นะ นวาสินนะครับแล้วก็ทีมผู้บริหารนะครับถูกใจครับฟังกันก่อนครับสักครู่กลับมาครับ เอาหัวเซฟ กลับมาติดตามกันต่อครับไทยไฟท์ 2013 นัดชิงชนะเลิศครับนัดส่งท้ายปลายปีพุทธศักราช 2556 นะครับแล้วก็ปีหน้านะครับรับรองว่ายิ่งใหญ่อลังการนะครับทั้งไทยไฟท์คาดเชือกแล้วก็ไทยไฟท์ปกติครับ อย่างที่เห็นครับไทยไฟท์คาดเชือกปีนี้เป็นปีแรก ปีหน้าคิดว่าสนุกและดูเดือดอย่างแน่นอนครับโอ้ยยกสุดท้ายครับยกที่3ครับโหดขั้นเทพไปแล้วครับเดินไปแล้วครับ โดนเลยฮะโอ้ยแม่ โยนเข่าขวาครับอีกิซังฟันศอกขวาแทงเข่าขวาอ้าวศอกต่อศอกครับอ้าวเดือดแล้วครับยกนี้เอาฟันศอกขวาครับฟันศอกขวาออกแข้งซ้ายครับอีกิซังกำปั้นขวาครับแทงเข่าขวาโอ้ยฟันศอกขวาครับฟันศอกขวาวางน้อยไหวไม่ไหวครับแทงขวาครับทิ้งตัวเลยครับ พูดได้คำเดียวครับว่าหยีหนูโอ้โหโหดจริงๆโหดขั้นเทพจริงๆครับท่านผู้ชม เบ้าตาแตกเลยครับโอ้โหสมฉายา ชกไปชกมาก็ไม่รู้จะเลี้ยงไว้ทำไมครับอีคิวซังครับมาชุดใหญ่เลยครับมาชุดใหญ่เลยครับโอ้โหนี่แหละครับผู้แพ้ครับช้ำครับวังน้อยเองก็ไม่ใช่ไม่เป็นมวยนะครับคุณสมจิต ครับถือว่าเขาก็เป็นนักมวยที่ชกมาเยอะเหมือนกัน ครับ แต่ด้วยความประสบการณ์และความขยันแล้วออกอาวุธนี่ถือว่ายังแพ้อยู่ฮะ เนี่ยครับดูภาพช้าๆครับจังหวะชุดใหญ่ๆของอีคิวซังสับต่อขวาครับ ประเคนก็ใส่อย่างเดียว เนี่ยครับโอ้ระบบป้องกันแกก็ดีแล้วนะครับวังน้อยแต่ว่าแหมมาเยอะจริงๆ มาเยอะนี่ขนมา2 คันรถนะครับนี่แค่คันรถเดียวนะ วางน้อยบอกว่ามาเพียไม่กลัวมาเยอะนี่ไง โอ้ยแตกเลยนะฮะลูกนี้ฮะที่ขอบตา โอ้เก่งครับ ใต้ เก่ง ตา ครับ ขวาครับก็บอกแล้วเป็นนักล่าเดิมพัน ครับ ที่ใครก็ช่างนะฮะใครก็ช่างถ้าไปชกสุรินทร์เนี่ยมีเดิมพัน Thailand อีคิวซังกอรุ่งธนาเกียรติ ก็เป็นทางด้านของอีคิวซังกอรุ่งธนเกียรตินะครับเป็นฝ่ายเอาชนะน็อกวังน้อยได้ในยก 3ครับพักกันก่อนสักครู่หนึงครับ จัดมือนะ បាទចូលចិត្តមើលប៉ុន្តែឃើញពេលកីឡាករដាល់ឬក៏ចេញ បាទហើយក្នុងនោះក៏មានការអបអរសាទរពី លោកពូក្លោកនឹង ក្រុមហ៊ុន ហៅគូ ប្រេន ពី វ៉ាល់ អី BCP ខ្ញុំភ័យខ្លាចតែដាក់គូដេញខុសអីទេ កី បាទ ឡាករទាំងពីរបាន បាទ គណៈ គឺ គំ ថា រូ ឲ្យតែអ្នកមើលទី1 រងវ៉ាន់ បាទឃើញថាស្ថិតនៅក្នុងទឹកទី1កីឡាករវ៉ាន់វីវ៉ាស្ថិតនៅក្នុងបង្គោលក្រហមកីឡាករយុទ្ធគុនក្រៃមកពីប្រទេសថៃនៅក្នុងបង្គោលខៀវកំពុងតែស្ទាបស្ទង់បច្ចេកទេសបានន័យថាលក្ខណៈដំរីបោយដៃគឺយកទៅគោះគ្នាតិចអីយ៉ាលោបតែមិនស្រួលបែកកង់បាទអូហូយ៉ាងម៉េចទៅហើយអូបាទគ្រាន់តែលោបធ្វើឲ្យយុទ្ធគុនក្រៃនឹងបិះបែកកង់ក្រោមទៅហើយបាទអូយ៉ាងម៉េចទៅបាទវ៉ាន់វីវ៉ាទុកឲ្យដល់ទឹកទី2ឬក៏ប្រុងផ្ដាច់ទឹកទី1នេះតែម្ដងបាទទឹកមុខនេះគឺពោពេញទៅដោយបាទភាពម៉ឺងម៉ាត់គឺថាវាយមិនលើកលែងបាទឡើងលើសង្វៀនប្រដាល់កីឡាគឺគ្មានបងគ្មានប្អូនចុះមកវិញចាប់ដៃគ្នាអោបថើបគ្នាជារឿងធម្មតាកីឡានាំមកនៅសុខភាពទំនេរជាឲ្យឆ្ងាយពីគ្រឿងញៀនហាត់កីឡា សម្លេងខ្លាំងៗមួយបងប្អូន បាទកីឡាករវ៉ាន់វីវ៉ាជាកីឡាករបាទគេថាឆាបនៅប្រលឹងដោយមិនលើកអញយ៉ាងម៉េចទៅហើយបាទយុទ្ធគុនក្រៃអូហូផ្លាត់ស្នៀតឬក៏រអិលបាទមិញមើលអត់តាន់
โอ้ยลูกจีวอนขยมเคยไดวอนวิวาขยมคลาดนะบ่าประสันนะมันสกอลทางกีฬาก็บรรดาจีวอนวิวาป่ะเตะเปียเตะสำได้วอนวิวาประบัวดาวเฮงซอยประถอยมาตักแต่ขอหนึ่งเงือบปีกไอ้เชิงมาได้บ่า បាទបើនិយាយពីវ៉នវីវ៉ាបច្ចុប្បន្ននេះកណ្ដាប់ដៃរបស់គាត់គ្រាន់តែដៃគាត់ណាដៃគាត់នឹងគេគិតថាស្មើនឹងឈើជ្រុង เชิญจรุงประสันบาดดาโกมาได้ตาโกอาจออกกูได้ลูกจีวอนบรรลุจีวอนกัน គោទូចអាចអុកគូតតែគោធំប្រហែលជា ก็ គាត់ จะออกกูเนี่ยดาวไปยัยเล่นเตะตัวสนิทจนหนึ่งตัวเตะสนิทจนในกระพงเตะสนากระเล่นกับมือการกูระบายยังเชื่อบันต่อเคยแต่ตัวสนิทจนในขนมสตูดิโอก็โดยเฉพาะสังเวียนประดาระบายยังนี่มีการคอมโตรคลังคือสำเร็จอย่างไม่จะหายยุตะกอนไกรโอ้โหฉลองอดพัดปีตักตีมวยได้จอมเตยมุกทัวร์ยุตะกอนไกรบ่าสงอมมันเตะโอ้เตยเลยรู้ว่าทุนนะลูกจีวอนมวยได้นี่บ่าคือพนัดประลังโดยเจอลูกจีวอนบานเมียนภาษาแมนบ่า នេះមិនជារៀងឆាបសង្ខាអូ ว้าวย มันธรรมดาแต่ลูกจีวอนมวยได้จอมเตยมุกทัวร์ยุตะกอนไกรบองบังในการประกวดในขนมตักตีมวยบ่า បង្គោលក្រហមឈ្នះបង្គោលខៀវនិងបង្គោលខៀវសន្លប់នៅក្នុងទឹកទី1 ទស្សនារូបភាពយឺតៗបានមួយដៃស្ដាំចំពេញផ្ទៃមុខបាទធ្វើឲ្យកីឡាករចិត្តគុណក្រៃនឹងគឺមិនអាចបន្តការប្រកួតបានទេសម្រាប់ចិត្តត្រូវបោះបង់ការប្រកួតនៅក្នុងទឹកទី1 17 ដងចាញ់ 3 ដងស្មើផ្ដួលគូប្រកួតសន្លប់20 ដងនៅលើសង្វៀនប្រកួតចុងក្រោយជាមួយកីឡាករជនជាតិបារាំងឈ្នះដោយផ្ដួលជនជាតិបារាំងសន្លប់នៅក្នុងទឹកទី3 សូមបងប្អូនទះដៃជូនកីឡាករបង្គោលខៀវអញ្ជើញមកពីព្រះរាជាណាចក្រថៃប្រាវិតអូភិរិយាភិញយូអចិន្ត្រៃយ៍ជាទីមេត្រីប្រព័ន្ធសនុសង្ខេបកីឡាករបានប្រកាសជូនទស្សនិកជនឲ្យបានជ្រាប គូទី5ដែលជាគូអន្តរជាតិខ្មែរថៃទឹកទី1 ទឹកទី1ចាប់ផ្ដើមសម្រាប់ការប្រកួតឡាវស៊ីណាតបង្គោលក្រហមរបស់កម្ពុជាមកពីកងពលតូចបាទតបពិសេសឆាតយង911បង្គោលខៀវកីឡាករព្រីវ៉ាត់អង្គពីរាយ៉ានភីនយ៉ូមកពីប្រទេសថៃបាទការប្រកួតគូឯកគូទី5នៅពេលនេះអរគុណដល់ម្ចាស់ថោកដៃមុខធំគឺគូបូតាជំរឿសទី1ក្នុងចិត្តកសិករ បាទយើងសូមជម្រាបពីប្រវត្តិសង្ខេបរបស់បង្គោលខៀវបន្តិចទាក់ទងនឹងភាសាបរទេសដើម្បីឲ្យបងប្អូនទស្សនានៅអន្តរជាតិគឺបង្គោលខៀវ his fighting record is 87 with 78 win 17 loss 3 draw with 20 victory coming by knockout នេះគឺប្រវត្តិរបស់បង្គោលខៀវគឺមានបទពិសោធន៍ខ្លាំងដែរប្រកួតចុងក្រោយជាមួយកីឡាករប្រទេសបារាំងជនជាតិបារាំងគឺសន្លប់នៅក្នុងទឹកទី3របស់បង្គោលខៀវដែរអញ្ចឹងយើងមិនសន្និដ្ឋានទេសម្រាប់ការប្រកួតរវាងឡៅស៊ីណាតនិងបង្គោលខៀវនេះថាតើអ្នកណាផ្ដួលឲ្យអ្នកណាសន្លប់បាទមានអ្នកបោះបយងថាបង្គោលខៀវមកពីថៃខ្លាំងបាទគាត់ថាបង្គោលខៀវនោះខ្លាំងបាទកីឡាករព្រីវ៉ាត់អង្គពីរិញ្ញាពីនយ៉ូហ្នឹងគឺខ្លាំងបាទជុំជាមួយឡៅស៊ីណាតហ្នឹងគឺគេមិនដឹងថាឡៅស៊ីណាតខ្លាំងប៉ុណ្ណាទេឥឡូវនេះខ្លាំងហើយបាទជួបគ្នានៅលើសងវៀនថ្ងៃនេះនៅឯរោងសៀអណ្ឌិតមហោស្រពទន្លេបាសាក់បាទក្នុងកម្មវិធីជើងឯកលេខ1របស់គូបូតាបាទយើងបានបញ្ចប់ដែរហើយគឺការប្រកួត2គូកីឡាករថតវិស្នាបាន3ពិន្ទុជាមួយនឹងមនលីហួរនេះជាការប្រកួតគូឯកបាទគូអមទេតែជាគូឯកបាទមិត្តភាពរាប់បងសាតូបើកឆាក់ជើងឯកគូបូតាលេខ1ហ្នឹងហើយបាទឃើញថាព្រីវ៉ាត់ពីរិញ្ញាពីនយ៉ូហ្នឹងគឺបាទកម្ពស់ 1.65 បាទបាទទៀតមិនតិចទេបាទយើង5សង់ទីម៉ែត្រហ្នឹងហើយបាទថ្មីទេឆ្វេងស្ដាំអញ្ញាករកាសក្តីគីឡូធីនរឹតហើយចាក់មួយជើងស្ដាំរបស់ពីរាជពីនយ៉ូបាទជើងឆ្វេងសរបស់កីឡាករស៊ីណាតឡៅស៊ីណាតការប្រកួតគូនេះដូចជាទស្សនិកជនផ្ដោតអារម្មណ៍ខ្លាំងមែនទែនអត់ទៅហ៊ានកើខ្លួនមកខ្លាចស្លាប់អត់ដឹងមូលហេតុជើងខ្លាំងក្រហមព្រះរាជាណាចក្រកម្ពុជាជើងខ្លាំងខៀវមកពីព្រះរាជាណាចក្រថៃបាទ
ហើយខ្នងរបស់កីឡាករពិរិយាពីយ៉ូហ្នឹងគឺសាក់រងត្រីលេងនេះចលនាសាឧបីឡើយសិណាតមើលអត់ទាន់ឃើញបាទអត់មានសាក់ទេតតយកតែម្ដងបាទសាក់វិញខ្លួនតែមើលអត់ឃើញទឹកទី1កីឡាករកោថៃកោខៀវបាទថៃកោខៀវឡើយសិណាតមកកម្ពុជាចប់ទឹកទី1ចប់ទឹកទី1ថនវាសនាដែលឡាយគូដែលជក់ចិត្តអារម្មណ៍របស់បងប្អូនដែលកំពុងតែទស្សនាការផ្សាយផ្ទាល់ពី BTV News សម្រាប់ពេលនេះគឺតែគ្រប់គេអដ្ឋានហើយឲ្យតែអ្នកបើកមើលឃើញទាំងអស់អ្នកបើកមើលអត់ឃើញទេមើលរឿងផ្សេងមិនឃើញបកកក្រហមព្រះរាជាណាចក្រកម្ពុជាយ៉ាងឡៅស៊ីណាតមកពីឆាត់យោ911ហើយបកកខៀវគឺភីងយ៉ូមកពីព្រះរាជាណាចក្រថៃអីយយទៀបជាងគេបន្តិចមែនក៏ប៉ុន្តែមិនញញើទេលេងជើងមួយឆ្វេងរបស់ឡៅស៊ីណាតផ្ទះដៃអបោសាតូមួយបងប្អូនហ្នឹងហើយកីឡាករក្តៅសាច់ក្តៅមកសិនហើយឡៅស៊ីណាតក៏មិនញញើភីងយ៉ូក៏មិនញញើដូចគ្នាអីកែងស៊ីណាតផ្ទះមកថាមកខ្ញុំក្រាស់ណាវាយមកស្លាញ់ជង្គង់ស៊ីណាតកែងស៊ីណាតកែងស្ដាំចឹងឯងបងប្អូនកីឡាករវាយចឹងផ្ទះដៃមួយកែងឆ្វេងភីងយ៉ូដើរស្ដាំផ្សោយអីយយល្អអញ្ញាកដាលបំបីឲ្យវាយកដាលសងវៀនដឡៃស៊ីណាហើយបើដូចជាមានចំហររងមាំល្អណាស់រ៉េភីងយ៉ូនេះក៏មិនញញើតឡៃស៊ីណាដែរលោករិទ្ធយើងមើលឃើញមិនញញើតជាមួយកម្ពស់ទេទោះបីកាយបបុកយ៉ាងណាក៏ដោយផ្ទះមុខកាន់ដាក់មកពុកខ្ញុំឥឡូវចូលសូមចូលជង្គង់ស៊ីណាតបានមួយដែរស៊ីណាតលេងជង្គង់ឆ្វេងវិញចូលគឺអ្នកបច្ឆេះស៊ីណាតហ្នឹងយ៉ាងមកថាឡៃស៊ីណាតមិនទាន់ក្តៅទេតែថាភីងយ៉ូបច្ឆេះមកអញដឹងធ្វើមិនកីឡាករអញ្ចឹងដូចបាក់គីអៅជាមួយនឹងធីម៉ូធីថ្ងៃមុនអញ្ចឹងកែងស្ដាំស៊ីណាតស្ដាំតត់ឆ្វេងមកជើងដួលកាពីបាទមួយជើងទៀតទៅហើយអត់អីទេភីងយ៉ូវាយក្បាលពោះដល់ដើរស្ដាំវិញតត់ជើងមួយទៀតរបស់អូហូយមួយទៀតស្វាគមន៍ឲ្យខ្លាំងបងប្អូន1 2 3 4 5 6 7 8ប្រគំបន្តបាទភីងយ៉ូនេះគឺថាកម្រោលនៃការប្រយុទ្ធរបស់គេខ្លាំងមែនទេហើយចៃដនប៉ាសឡៅស៊ីណាតគេថារុនផ្ទះជើងឆាត់យង5 6រត់ពីដល់ហើយយ៉ាងម៉េចមានសំណាងដល់ទឹកឬយ៉ាងណាមួយជើងថយផុតអាយ៉ាមកដៃឆ្វេងសើយភីងយ៉ូថយមកជើងស្ដាំទៀតឲ្យវាយបុកមកស្លាញ់កំទាត់ជើងអញ្ញាកដាលមិនហ្នឹងអូយអញ្ញាកដាលក៏វីដៃឲ្យថាបញ្ចប់ហើយសុំទោសបងភីងយ៉ូអើយខ្ញុំគ្មានចេតនាទេតែបន្តិចលក្ខខណ្ឌវាត្រូវតែអញ្ចឹងបាទសូមសរសើរបងប្អូនចំពោះកីឡាករភីងយ៉ូសូមសរសើរចំពោះឡៅស៊ីណាតអស់ចាមែនតើបាទអូភីងយ៉ូក្រហមឡៅស៊ីណាតឈ្នះបង្គោលខៀវដោយលោកអញ្ញាកណ្ដាលបញ្ឈប់បង្គោលខៀវនៅក្នុងទឹកទី2បាទយើងឃើញហើយសម្រាប់ការប្រកួតពួកភីងយ៉ូបច្ឆេះឡៅស៊ីណាតខ្លាំងពេកហើយក៏សូមសរសើរដែរជាមួយនឹងភីងយ៉ូបាទជាកីឡាករធ្វើឲ្យបងប្អូនអង្គុយលេងស្ងៀមហើយទស្សនាយ៉ាងសប្បាយចិត្តផ្ទះដៃឲ្យភីងយ៉ូនិងឡៅស៊ីណាតមួយទៀតបាទសូមកីឡាករនៅលើសងវៀនបាទគឺសូមកីឡាករឡៅស៊ីណាតហើយនិងភីងយ៉ូបាទ come the ring បាទសូមអនុញ្ញាតក្រុមជើញបាទអាយដាមម្ដងស្នេហ៍ឯងបាទតែមើលមកដល់គេយកឡើងលើសងវៀនរបស់យើងហើយជាមួយនឹងលោកពុនណាបាទ I would like to invite Mr. Puna come on the ring បាទ the give award to the boxer បាទសូមអនុញ្ញាតក្រុមជើញបាទម្ដងស្នេហ៍ឯងតែមើលមកប្រធានសហព័ន្ធហើយជាមួយនឹងលោកពុនណាបាទផ្ដល់គេយកឡើងលើសង្វៀនរបស់យើងដើម្បីផ្ដល់ពានអនុស្សាវរីយ៍ជូនទៅដល់កីឡាករគូមិត្តភាពអន្តរជាតិរវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃបាទសូមអញ្ជើញភីងយ៉ូបាទ come to the ring ភីងយ៉ូបាទទទួលពានអនុស្សាវរីយ៍បាទដោយលោកពុនណា
គឺជាតំណាងដល់ពងពោះរបស់ក្រុមហ៊ុនគូបូតាហើយនឹងដងស្នេហ៍អាយតែមឿនប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាផ្ដល់កិត្តិយសបាទផ្ដល់ពានអនុស្សាវរីយ៍ជូនទៅដល់កីឡាករទាំងពីរបាទទុកជាអនុស្សាវរីយ៍ក្នុងការប្រកួតមិត្តភាពព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃសូមទៀតឲ្យអវសាទរជូនកីឡាករទាំងពីរមួយទៀតឲ្យខ្លាំងឡើងបងប្អូនបាទលោកពុណៈផ្ដល់ជូនលេស៊ីណាតហើយជាមួយនឹងអនុស្សាវរីយ៍តែមឿនប្រធានសហព័ន្ធកីឡាប្រដាល់បាទផ្ដល់កិត្តិយសជូនកីឡាករទាំងពីរទុកជាអនុស្សាវរីយ៍ក្នុងការបើកការប្រកួតបាទសម្ដែងប្រកួតបាទអានឲ្យនឹងលោកពុណៈបាទបានផ្ដល់កិត្តិយសជូនទៅដល់កីឡាករទាំងពីររបស់យើងចក្រមត្រៀមប្រកួតទី1 round 1 ទស្សនិកជនជាទីមេត្រីនេះជាគូមិត្តភាពអន្តរជាតិរវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃឈានចូលដល់គូទី2ហើយបង្គោលក្រហមគឺជាកីឡាកររបស់ព្រះរាជាណាចក្រថៃទម្ងន់65គីឡូក្រាម1.65 ម៉ែត្រឆ្លងកាត់សង្វៀនប្រកួតចំនួន54ដង39ដងឈ្នះ15ដងចាញ់គឺជាកីឡាករមកពីព្រះរាជាណាចក្រថៃដែលមានឈ្មោះថាលំណាំឈីរុងរៀនកីឡាអាងផងការីឯបង្គោលខៀវអ្នកណាក៏ដឹងដែរសម្រាប់បងប្អូនជាតិខ្មែរយើងគឺកីឡាករផលសំភ័ណ្ឌអាយុ20ឆ្នាំ1.68 ម៉ែត្រ65គីឡូក្រាមដូចគ្នាបទពិសោធន៍85ដងនៅលើសង្វៀន68ដងឈ្នះ16ដងចាញ់ស្មើម្ដងទៀតប្រកួតចុងក្រោយជាមួយនឹងកីឡាករជនជាតិថៃដួលជនជាតិថៃសន្លប់នៅក្នុងឆ្នាំទី1បាទនេះគឺជាគូទី2អ្នកប្រដាល់អាស៊ានខ្សែចេញពីរោងសៀកទល់មុខនឹងវិមានរដ្ឋសភាជាតិព្រះរាជាណាចក្រកម្ពុជាដែលធ្វើការផ្សាយបន្តទៅស្ថានីយទូរទស្សន៍បាទនៅបណ្ដាប្រទេសថៃរហូតដល់7ស្ថានីយ៍អត់បាទជាង18ប្រទេសដែលកំពុងតែចាប់យករូបភាពពីកម្មវិធីអ្នកប្រដាល់អាស៊ានផ្សាយចេញពីរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជារបស់យើងបាទបង្គោលខៀវអត់បាត់ជើងឆ្នាំទៅស្ដាំមកលំណាំឈីបាទកីឡាអាងខងហើយទៅហើយបញ្ញាបញ្ញាដូចគ្នាទូទៅលើកទី1ក៏ចាប់ផ្ដើមដែរសម្រាប់ការប្រកួតគាត់គួរជើងក្រោមដោយឆ្វេងមួយនេះលំណាំឈីហើយយកដល់ឆ្វេងស្ដាំការ
โปรดัลละโอโปรดัลออจ้า ก็แต่งใบรอก็ตอนเคยหมกเดย์บางเคยค่ะในนองดีไลน์ดีนะได้เรียบจำได้ตู้บยอนพอร์เมียนไอ้มินมันชอบทอมสลับเดกัมเชียไงในพุทธเชียถวายบองปอลทุกในชนได้นายฮะบิไซปรดดาวบานเจ้าชบ้าเคยชบ้าปีกลาก็หลีกมวยในประเทศไทยคือผู้ข่าวไงนี่ไอ้บ้าจำเบอร์กันไรนี่บ้าจงกลายนี่ผู้ข่าวเธอไม่ได้เอวิซันเด้อว่าเอวิซันยำดักว่าบงกลุ่มครูละอัดละอันนะสำหรับบูขาวจวนกระไรบ่าบงกูเคียวเอวิซันไอ้ยาเป็นเจ้าปีสักดานพลเพียบบอกขลุ่นหายประดูบงกูเคียวบ้านเป๊ะบอเตียดบูขาวว่านี่คือเชียบัดทวารกลมกรูหรือเปล่าบูขาวคล้ายเป็นกันมาเมื่อเตออีเวนต์ตัวจิตสระแล้วมาเมื่อเตอบูขาวเมื่อเตอตัวสีปอยอ่ะดอกปลุยแล้วไอ้มาเตอจับเบอร์มันเตอเตี้ยเลยดอกปลุยแมนเลยกันปะบันย้อยกิ๊กพอดเอเวนต์เอาบันเตอดิเอาบันดาวเตี้ยโอ้โหcái là có bùa cao vâng vâng นี่ก็ជាមោទនភាពមួយផងដែរដែលយើងមានកីឡាករបរទេសនិងស្រឡាញ់ចូលចិត្តនៅក្បាច់គុនបុរាណខ្មែរដែលជាសម្បត្តិវប្បធម៌របស់ខ្មែរយើងពិតៗបាទគឺថាចង់ស្រឡាញ់កីឡាករបរទេសស្រឡាញ់ការក្បាច់គុនបុរាណខ្មែរពេលក៏សុខចិត្តហាត់បាទគឺដើម្បីធ្វើយ៉ាងណាឲ្យប្រកួតឲ្យបានខ្លាំងដូចជាកីឡាកររបស់កម្ពុជាយើងបាទដូច្នេះគឺថ្ងៃនេះគឺបាច់គុនបុរាណខ្មែររបស់យើងត្រូវបានកីឡាករបរទេសដូចជាកីឡាករនៅប្រជាជាតិថៃក៏ដូចជាអូស្ត្រាលីប្រេស៊ីលគឺបានបង្ហាញបាច់គុនបុរាណខ្មែរនៅទឹកដីរបស់កម្ពុជារបស់យើងហើយបាទចាំមើលកីឡាករប៊ូខាវបាទធ្លាប់តែល្បីថាខ្លាំងនៅព្រះរាជាណាចក្រថៃក៏ដូចជុំជុំវិញពិភពលោកធ្លាប់ទៅអស់ហើយជប៉ុនកូរ៉េអីបាទឥឡូវនេះមកដល់ទឹកដីកម្ពុជាហើយបាទជាលើកទី1សម្រាប់កីឡាករប៊ូខាវបញ្ញាកណ្ដាលនៅក្នុងការប្រកួតគូពិសេសទី3នេះគឺលោកយមសុខុមណាកណ្ដាលរូបនេះគឺកាចណាស់បាទគឺសមនឹងការប្រកួតគូនេះហើយចក្រមត្រៀមប្រុងព្រៀបប្រកួតគូអន្តរជាតិទី3ទឹកទី1រ៉ោម1សូមអញ្ជើញទស្សនាការប្រកួតគូអន្តរជាតិទី3ទឹកទី1អីមិនហ៎ពូលខាវចូលមកដល់ធ្លាក់អេវិសិនមកជើងកណ្ដាលតាមទ្រូងក្នុងមិនហ្នឹងអេវិសិនខំហើយទឹកទី1សោះហេតុអីសូមអញ្ជើញទស្សនាបាទខ្ញុំបានសឹងតែមិនព្រិចភ្នែកទេបាទក៏ទាំងពីរនេះអូស្ត្រាលីជាមួយនឹងថៃវិញស្ដាំពូខាវមិនហើយកម្ពុជាកំពតនេះគឺល្អណាស់ប្រហែលគ្នាបាទចុងគង់តបឆ្វេងដួលខ្លួនឯងអេវិសិនបាទតែតបស្ដាំពីអេវិសិនអរគុណដល់ស្រាបៀរកម្ពុជាជាស្រាបៀរដំបងគេបង្អស់ដែលបានវិនិយោគ 100% ដល់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិពិសាគ្រឿងសង្វឹងសូមកំបាក់បតបស្ដាំពីអេវិសិនបូខៅចឡតបឆ្វេងអេវិសិនប
ปูขาวจงกงหอกมาเชิงมวยจงกงมานี่คือจีการประกวดเลือกที่ใบรอยมวยสำหรับปูขาวเลือกที่5 มวยสำหรับเอวิสันและช่วยปีปูขาวจับเชิงจอบอ่ะตบช่วยมาเจอปูขาวช่วยสดามจับเชิงจอบปีเอวิสันไม่ตบเชิงกราวละออนนะบ่มังกรเคียวเอวิสันออสเตรเลียสลังกบัดกุลโบราณขมาเตยดหัดvừa mạnh về cho mỗi bố khao và bán cho bố khao để căn tầm hò và một tơ trong bạn và cô đã bảo là có bù khao một tơ mọt chăn à và mọt chăn và ai à Australia có đôi cái này này đi các bạn cô Bran không ai chết mà đôi cái này à và cái lò mò cứ lò khơi nè khăng chỉ chốt chết hay lò bầm bì nơi Campuchia cho ra rồiก็ประธานได้เคยบูข่าวเลยบ้านโดยเฉพาะก็ทองพงเจสตาก็ลองมาประกวดในกัมพูชียังไปบนเลยกันแต่จงกลายนั่นคือจังการรบจังในสังเวียนบังสนาระบาดแกนยาคาประชุมในตัวบายอนก็ช่วยมาย้อนต้นไปเชิงสนามนี่มามวยเชิงระบาดบูข่าวพอดกระบาลเอวิซันตีนเอวิซันมาไม้ปลายตายจับตักตีมวยปูขาวตัว2มาเคยทางการประกวดตักตีปีนี่เลื่อนนายเอเวอร์สันกับจอห์นชนะปูขาวเลยป่วยในประเทศชาติไทยได้ไอ้รุ่งพดุเว้ยมาปูขาวอัดถ่ายมันเลยมาต่อการประกวดเราช่วยจุดเราไม่น้องมันช่วยตรงนี้ดาวสระเบียกัมพูชีจะสระเบียเช็ดดำโอเกบังอ้อนได้บ้านวิทยุ100%ดาวประเทศจุนกัมพูชีสระเบียกัมพูชีจะสระเบียระดับนักอันตรายชีพระบาทประดาดาวประเทศจุนกัมพูชีมาสระเบียกัมพูชีจุนโมเกตแต่งคุณภาพ1รูชีสระเบียกัมพูชีสระเบียจุนโมตนาเพียบชีจังมาย้ายปูขาวจะกรุบตะเลือกลาก็เอวิสันตายอัดไปเด้ปัญหาอย่างเราจุดเขาบรรทอการประกวดที่บรรทอที่ฟ้ากรมนิมนต์เลียนสมบัติคนของได้ตลอดซิมองโอ๊ตมาซิมองโอ๊ตจึงเรามุ่งซิมองในนี้กับทีมโอสมิเซคือมหารางวัลปีซิมองโอ๊ตช่วยตามโมระบาเอเวอร์สันเลื่อนปูข่าว2-3ช่วยไป2รถเติมมวยเทียนตั้มช่วยไทยมวยเทียนสกโจโยอดเดว่าเอเวอร์สันบัดคมจอบเอเวอร์สันมงนังกระหอไม้ว่าซักซอของหมดเชือกช่วย2ด้วยกันเนี่ยปูข่าวช่วยเอเวอร์สันตั้มปูข่าวช่วยโอ้โหมาจำปูตักแต่มาดองสำหรับเอเวอร์สันมาตัดอัดปัญญาเอเวอร์สันเปลืองปลายเอาปลาจุกุมช่วยตั้มไอ้ยาไงนี่ปูข่าวชมจมวยหนังกูประกวดต่อกู้จุดชุดระดับของได้ตูใบเอเวอร์สันเติมแต่ประกวดเชียง30 ดองได้บรรดาไอ้ตุบโตจมวยหนังปูข่าวบ้านจำนุ่มเป็นตะไคร้นี่จะตักตีปีตาไอ้ปูข่าวโดนบานเด้ปูข่าวมาเชิงโอ้ยสาดดำตะลุงนะบอกเอเวอร์สันทางซ้ายติดรถลบหายมาบัดกุลโบราณขมายอย่างโดยนิหายบัดกล้วยบอร์เตจ้องเรียนจ้องหัดตามจ้องประกวดจมวยขมายตอดเชิงช่วยนะบอกปูข่าวจับใจกับตอดช่วยมันจะจ้องหอสตามมวยเอเวอร์สันในมือปรังปลายเหมือนกันมันปรังปลายนี่มาดูมาได้ภูเขาบังโกกระหอมตอดเจอมวยจับเจิงจนมาเจอสตาร์ระบภูเขาเจิงช่วยนักกระจังกอระบเอเวอร์สันไอ้ยาเอเวอร์สันกับพูดออกมาจัดปลายได้ภูเขาตอดต่อเด็ดแทะเจิงช่วยจับตามตรงเอเวอร์สันมวยแทะมวยเด็ดจับเจิงจนตอดซองไอ้ยาตอดช่วยระบเอเวอร์สันถอยสกตามขาช่วยมวยเด็ดโจรอนะภูเขาใกล้ช่วยโจรอนะเอาพเนมวยไรมาโดนตั้งปีโอ้ยจับตักตีปีละมั่ม ជាងទី1នេះទៀតបាទសូមអរគុណ គូអន្តរជាតិទី3ទឹកទី3 round 3 បាទទឹកទី3ហើយសម្រាប់គូអន្តរជាតិទី3នេះពូខៅបង្គោលក្រហមបង្គោលខៀវអេវីសិនមកពីអូស្ត្រាលីបាទសូមកុំភ្លេចថ្ងៃស្អែកនេះតន្ត្រីទេសចរស្រាបៀរកម្ពុជាធ្វើដំណើរទៅដល់ខេត្តប្រជែកហើយ
để cho được tiền sân ban trán cọc cỏ xong chơi tiền sân cảประกวดmàผมแต่จุดจัดตารางมาเนี่ยเว้ยเว้ยระบาดเอวิสันมาสวิงตามปีกลากรมาบุกข่าวอะไรนี่เอวิสันจังเวลามาบุกข่าวติดตามจงกงตามห้องจะไปตามมันไอ้เลยนี่คือว่าไฟเมื่อมันนารอบมันไฟดี one two มันต่อได้เด้มันไม่เนี่ยมาบุกข่าว five six seven eight ตื่นรัวจัดก็มีขนาด ten บุกข่าวว่าสักจะตีจ้องประกวดยูจีนี่แฮตไอ้ก็ชับจอกจังอย่างนี้บ่าเพิ่งพาดีวิสันเงือบจังรู้เตะมาไปบากอะไรนี่คือสำรับครบโยแต่มาดองสำหรับบูขาวจงกุ้งทองกระดับได้ช่วยสนำว่าตัวเมียนำมงระบาดบูขาวในประเทศจีนจากกัมพูชีเลยตักในกำนัดบัดกุนโบราณพม่าคือบูขาวบานตัวใจจบเนี่ยទូទី3របស់យើងត្រូវបានបញ្ចប់ទៅហើយដោយលទ្ធផលគឺថាត្រូវបានជាជំនះទៅលើកីឡាករប៊ូខាវដែលមកពីប្រជាណាចក្រថៃឡង់បាទហើយក៏សូមកីឡាករទាំងអស់បាទត្រៀមទាំងកីឡាករដែលមិនទាន់ធ្វើការប្រកួត កីឡាករប៊ូខាវបង្គោលខៀវទទួលជ័យជំនះលើកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហម ប៊ូខាវ សន្លប់ please wait នៅ here ក្នុងទឹកទី3 បាទសូមអរគុណហើយក៏សូមឆ្លៀតយកឱកាសនេះសូមអញ្ជើញកីឡាកររបស់យើងទាំង8រូបឡើងមកកាន់សង្វៀនប្រកួតបាទសូមអញ្ជើញទាំង8រូបបាទ บุกเขาแล้วก็ได้เชื่อจากไทยลาวตัวบ้านช่วยจุดนี้หน่อย Once again ladies and gentlemen please welcome to the Bukhao បាទសូមអញ្ជើញកីឡាកររបស់យើងទាំងអស់បានឡើងមកកាន់សង្វៀនប្រកួតដើម្បីទទួលនៅប្រាក់ឧបត្ថម្ភពីសំណាក់សម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជា អន្តរជាតិទី5ទឹកទី1មង្គលក្រហមរឿងសពន់ឡាក៏កម្ពុជាមង្គលខៀវគឺផងផងចេស្តាឬក៏ហាត់ស្គាល់បងប្អូនហាត់ស្គាល់ថាឆាងភឿកបាទជារហ័សសញ្ញាមកគាត់បាទអញ្ចឹងឆាងភឿកភាសាថៃអកប្រែមកថាដំរីសឆាងភឿកនេះអ្នកទស្សនាកីឡាផ្ដាល់កម្ពុជាយើងក៏ស្គាល់គាត់ច្រើនដែរព្រោះគាត់ធ្លាប់មកឡើងសង្វៀននៅកម្ពុជាច្រើនដែរហើយបានជួយជាជំនះច្រើនដែរនៅសង្វៀនផ្សេងៗក្នុងសង្វៀនពល3របស់យើងឥឡូវនេះឡើងមកជួយជាមួយកីឡាកររឿងសពន់ដែលជាកីឡាករដែលមានគេឈ្មោះបោះសម្លេងនាពេលបច្ចុប្បន្ននេះដែរបាទក៏បន្តទៅដោយភាពមាត់មុតបាទក្នុងការប្រកួតបាទឆាំពើដើរចូលរហូតបាទណាពេលរឿងសពន់ហើយយើងឃើញថាគីឡូ7បាទឆាំពើកម្ពស់ឯងខ្ពស់ជាងរឿងសពន់បន្តិច1.7 ម៉ែត្របាទរឿងសពន់1.60 ម៉ែត្របាទឆ្វេងរបស់រឿងសពន់ហើយចាសពន់ទម្ងន់ជើងឆ្វេងធ្ងន់ណាបាទឆាំពើអ្នកវាយដែលមានបាទទេពកោសល្យក្នុងការប្រើប្រាស់គ្រប់ទាំងអស់បាទទាំងកម្លាំងទាំងបច្ចេកទេសនិងភាពវៃឆ្លាតរឿងសពន់ដែលយើងរកឃើញឡើងសង្វៀនពលិ3របស់យើងនេះតាមមួយកីឡាករបរទេសភាគច្រើនគាត់មិនដែរចាញ់ជាពិសេសតែគូគាត់នឹងកីឡាករមកពីអឺរ៉ុបពូជាគាត់អាចទៅឈ្នះបានបាទនៅមកប៉ះមួយនឹងកីឡាករថៃបាទស្រួលក្នុងការចាប់គីឡូហើយនឹងកម្ពស់បែបគ្នាទេខាងព្រឹកមិនត្រឹមតែជាអ្នកវាយខ្លួនឯងទេគាត់តែមតែជាអ្នកប្រហាត់គេផងឥឡូវនឹងគាត់វ័យ30ឆ្នាំទៅហើយវាយយូរហើយម៉ាត់ឆ្វេងរបស់គាត់តតឆ្វេងថែបាទ
ព័ន្ធឌឺដែរលាក់ដៃចុះព័ន្ធដើម្បីតែ23ឆ្នាំឯងគាត់ឆ្វេងរបស់សព័ន្ធឆ្វេងរបស់សព័ន្ធទៀតឆ្វេងរបស់សព័ន្ធទៀតមើល3ជើងតែឆាងពើធ្វើអត់មានបញ្ហាបាទនៅងោកងុយដាក់រឿងសព័ន្ធ3ជើងហើយនៅឌឺឆាងពើជើងឆ្វេងមួយទៀតរបស់រឿងសព័ន្ធឆ្វេងសព័ន្ធដៃឆ្វេងជើងឆ្វេងរបស់សព័ន្ធគឺជាអាវុធគាត់ឆ្វេងក្រោមអូចំប្រដាប់ការពារសព័ន្ធទុំគាត់បញ្ហាឆាងពើពេលច្រើនគាត់វាយមានមោទនភាពណាស់ដោយសារតែអ្នកគ្រប់គ្រងខ្លះនៅកម្ពុជាយើងក៏គ្រប់គ្រងគាត់ដែរចូលចិត្តគាត់ដល់ទឹកទី1បាទស្នាមតការពួតគូអន្តរជាតិទី5ទឹកទី2ក្រហមឬសព័ន្ធក៏វាឆាងពើចេះស្ដាទឹកទី1មកឆាងពើមិនទាន់ចូលទេបាទឥឡូវចូលហើយហៅឆ្វេងដៃរបស់រឿងសព័ន្ធឆាងពើនៅចូលទៅទៀតគាត់ឆ្វេងរបស់សព័ន្ធមួយចូលហ្មងបើឆាងពើទាត់ឆ្វេងថែមអីយ៉ាឲ្យទាត់ថែមមកទៀតចូលចង្កាច់កែងឆ្វេងរបស់រឿងសព័ន្ធអូយសព័ន្ធណាសព័ន្ធអ្នកវាយចិត្តសឿងដែរប៉ះឆាងពើឌឺពាក់ស្ដាមរបស់សព័ន្ធទាត់ស្ដាមរបស់ឆាងពើទាត់ឆ្វេងរបស់សព័ន្ធជើងក្រោមលេងវិញឆាងពើនៅដដែលចុងកែងឆ្វេងទៀតគង់ឆ្វេងរបស់សព័ន្ធលោករៀមកសលបំបែកឆាងពើបើចូលពាក្យគាត់មានការកាច់របស់គាត់ខ្លាំងបាត់ឆ្វេងរបស់សព័ន្ធពាក់ស្ដាមថែមទៀតឆាងពើចូលកាច់ទៀតចាំអោបអូយបុកនឹងសង្វៀនគង់ឆ្វេងលោករៀមកសលបំបែកម្ដងទៀតពាក់ស្ដាំរបស់សព័ន្ធអូបោះឆ្វេងចង់ទាត់កាប់ចានបាទមួយជើងនេះសន្លប់អាចនឹងទទួលបានទឹកប្រាក់ឧបត្ថម្ភពីលោកបណ្ឌិតតាមនឹងស្រុនឆ្វេងរបស់ឆាងពើគងមួយវិញលោកញ៉ាកដាបំបែករឿងសព័ន្ធញញឹមដើរចូលម៉ែងឆ្វេងទាត់ឆ្វេងតែមួយជើងទៀតស្ដាំរបស់ឆាងពើឆ្វេងរបស់សព័ន្ធស្ដាំរបស់ឆាងពើឆ្វេងរបស់សព័ន្ធមួយស្ដាំមួយឆ្វេងបាទវាយយកធំទឹកម្ដាយឆ្វេងរបស់សព័ន្ធថែមកែងឆ្វេងរបស់សព័ន្ធលោកញ៉ាកដាបំបែកបែកក្រោយបាទជាធម្មតាជាទូទៅបាទគឺលក្ខខណ្ឌនៃការប្រកួតត្រូវអនុវត្តមកខាងវាយពីក្រោយលាក់ស្ដាំរបស់ឆាងពើកែងគូរបស់រឿងសព័ន្ធកែងលេងរបស់សព័ន្ធទាត់ឆ្វេងថែមទៀតឆ្វេងថែមទៀតកាច់កីឡាកររឿងសព័ន្ធផ្ដួលសុំសម្លេងមួយសិនបាទពីអ្នកគ្រប់គ្រងឆាងពើកាច់ផ្ដួលទៀតកីឡាករឆាងពើនេះគឺកម្លាំងកាច់គាត់ខ្លាំងកែឆ្វេងរបស់សព័ន្ធកែឆ្វេងរបស់សព័ន្ធកែឆ្វេងរបស់សព័ន្ធចប់ទឹកទី3ទី2សំទោសស្ដាមកូឃីវឆ្វេងទៅឆ្វេងមកឆាងពើមកប៉ះសព័ន្ធពិបាកដែរមិនស្រួលទេបាទពលសព័ន្ធនេះក៏រឹងណាស់ដែរហើយកម្លាំងចិត្តគាត់ខ្លាំងឆ្វេងរបស់រឿងសព័ន្ធហើយគីឡូក៏ពោះប្រព័ន្ធគ្នាទៀតអ្នកពោះមុំក៏វាយដួលឆាងពើអ្នកវាយដែលមានបទពិសោធន៍ច្រើនស្ដាំរបស់ឆាងពើហៅឆ្វេងរបស់រឿងសព័ន្ធឆ្វេងរបស់សព័ន្ធស្ដាំរបស់ឆាងពើស្ដាំរបស់ឆាងពើឆ្វេងរបស់សព័ន្ធស្ដាំរបស់កីឡាករឆាងពើទាត់កាប់ចានរបស់រឿងសព័ន្ធអាយយទូបានការគ្រប់គ្រងទាត់ស្ដាំរបស់ឆាងពើដួលកីឡាកររឿងសព័ន្ធចាក់ជើងក្រោម
ដូមតតរស្ដាំម៉ាត់ស្ដាំរបស់កីឡាកររឿងសុភ័ណ្ឌលោកកាយទៀតឡើងថ្នោតលោករៀមកសលចាប់ជាប់បំបីចេញមកកណ្ដាលសង្វៀនវិញខាងចេញមុនលើអំពើញោចប្រព័ន្ធតតឆ្វេងថែមកស្ដាំម៉ាត់ឆ្វេងបើមានទាំងដៃមានទាំងជើងនេះក៏ហៅមកកប្លេបាទភាសាបារាំងហៅមកកប្លេខ្មែរយើងហៅថាទៅទាំងព្រមដៃទាំងជើងបាទរួចសុភ័ណ្ឌបាច់ខ្លាក្រាបបែកក្រោយផងខ្លាក្រាបនេះគឺមិនអោយបែកបានទេសុំខ្យល់មួយសិនបោះឆាំងពើទាត់ស្ដាំព័ន្ធទប់ជើងបានឆ្វេងថែមួយទៀតគុំឆ្វេងរបស់ឆាំងពើកាច់កីឡាកររឿងសុភ័ណ្ឌផ្ដួលឲ្យតែចូលគៀកឆាំងពើកាច់ដួលហើយស្ដាំរបស់ឆាំងពើឆ្វេងរបស់សុភ័ណ្ឌម៉ាត់ឆ្វេងថែមទៀតទាត់ស្ដាំរបស់ឆាំងពើឆ្វេងរបស់សុភ័ណ្ឌទាត់ជើងផ្ដួលទៀតឆាំងពើរកក្បាច់ទប់សុភ័ណ្ឌដែរទម្ងន់ជើងនឹងដាក់ដៃឆ្វេងរបស់សុភ័ណ្ឌចាប់អោបកីឡាករឆាំងពើម្ដងលោកញ៉ាំដើរបំបែកចាប់ទឹកទី3ពួនរាជាទី5ទឹកទី4កោក្រហមរឿងសុភ័ណ្ឌមកោខៀវឆាំងពើចេះស្ដាទាត់ស្ដាំរបស់ឆាំងពើមកជើងនេះធ្ងន់ដែរឆ្វេងរបស់រឿងសុភ័ណ្ឌដួលចាប់ជើងដួលក្បាច់ចុងក្រោយដួលហាមថែមចូលកាច់វិញពីរឿងសុភ័ណ្ឌខាងពើនេះកាច់ឲ្យរឹតគាត់កាច់ឲ្យក៏រឹតយកអញ្ចឹងអ្នកដែលកាច់មួយគាត់ច្រើនមិនអាចឈ្នះកម្លាំងកាច់គាត់បានម៉ាត់ឆ្វេងរបស់រឿងសុភ័ណ្ឌគាត់តាមបោះឆាំងពើសមវិញម៉ាត់តាមបោះឆាំងពើម៉ាត់ដៃនេះពេញតែម្ដងអូយអត់អីទេបើឆាំងពើងើបឡើងលឿនម៉ាត់ដៃថ្មោជង្គង់ឆ្វេងបោះឆាំងពើកាច់រឿងសុភ័ណ្ឌផ្ដួលទៀតម៉ាត់ឆ្វេងតែទៀតម៉ាត់ឆ្វេងតែទៀតរបស់រឿងសុភ័ណ្ឌកាច់កីឡាករចាក់រឿងសុភ័ណ្ឌផ្ដួលលើយ៉ាងម៉េចហើយដួលទៅស្មាស្ដាំចង់ឆ្លោះបាទឲ្យទៅសង្វៀនសិនបាទជាប់ស្មាខាងស្ដាំហើយរឿងសុភ័ណ្ឌបាទរឿងសុភ័ណ្ឌបាទដូចមានបញ្ហាជាប់ដៃដួលនៅតែនេះហើយជាប់ដៃជាប់ស្មាគាត់កាច់ស្មាជាប់ដៃនឹងស្ដាំពីម្ដងទៀតគិតតាមដាននឹងទស្សនាដូចតទៅបាទសូមអញ្ជើញបាទ
សូមជម្រាបសួរទស្សនិកជនលោកស្រីកញ្ញាជាទីមេត្រីរងចាំទស្សនាគូឯកប្រចាំសប្តាហ៍ទាំងអស់គ្នាបាទឥឡូវកំពុងតែធ្វើការថ្វាយបង្គំគ្រូរវាងកីឡាករបង្គោលក្រហមឃីមបូរ៉ាដែលជាជើងឯករងនៅ CTN ផងដែរបាទជាជើងខ្លាំងហើយជាប្អូនប្រុសបង្កើតរបស់ឃីមឌីម៉ាហើយជាកូនបង្កើតរបស់លោកហេមុនឃីមបាទកណែបង្គោលខៀវមកពីព្រះរាជាណាចក្រថៃបាទគឺស៊ូផាន់កែវស៊ីសេតបាទជាកីឡាករវ័យក្មេងគីឡូស្រាលបាទប្រចាំព្រះរាជាណាចក្រប្រទេសរបស់ខ្លួនបាទប៉ុន្តែបច្ចេកទេសនៃក្បាច់គុនបុរាណខ្មែររបស់យើងគឺជាក្បាច់គុនពិតប្រាកដបាទជាមរតករបស់ដូនតាពិតមិនបេងស្មាតមិនថ្លៃបន្លំគឺជារបស់ខ្លួនផ្ទាល់តែម្ដងបាទហើយឆ្លៀតក្នុងការនេះក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺ Cellcard គឺជាបណ្ដាញទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជាបានឈ្នះពានរង្វាន់ Asia Best Employer Brand Award 2013ដែលធ្វើឲ្យ Cellcard ក្លាយជាក្រុមហ៊ុននយោជកដ៏ល្អបំផុតមួយនៅក្នុងតំបន់ពានរង្វាន់ត្រូវបានប្រគល់ជូន Cellcard ក្នុងកម្មវិធីមួយដែលប្រារព្ធឡើងនៅសន្តាគារ Pan Pacific ក្នុងប្រទេសសិង្ហបុរីបាទហើយក៏សូមអរគុណដល់ Alexong Whisky បាទ Alexong Whisky មាន2ជម្រើសបំពេញចិត្តអតិថិជន Alexong Extra 40 ដឺក្រេកំហាប់ខ្ពស់មានប្រអប់ស្អាតថ្លៃថ្នូរសម្រាប់អ្នកចូលចិត្ត Whisky ខ្លាំងនិង Alexong Special 23ដឺក្រេកំហាប់មធ្យម Alexong Whisky មានរសជាតិឆ្ងាញ់ក្លិនឈ្ងុយពិសាហើយក្លិនឈ្ងុយពេញក្នុងមាត់ Alexong Whisky ពិតពិសា Whisky ពិតពិសា Alexong ពិសាគ្រឿងស្រវឹងសុំកំបើកបបាទបើកបត្រូវគ្រប់ច្បាប់ចរាចរណ៍បាទហើយក៏សូមអរគុណដល់ស្រាប៊ី Gensberg បាទស្រាប៊ី Gensberg គឺជាស្រាប៊ីផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់បាទឥឡូវការថ្វាយបង្គំគ្រូបានបញ្ចប់ទៅហើយស្ដាប់លក្ខខណ្ឌនៃការប្រកួតរបស់លោកញ៉ាកដាលសៅប៊ុនធឿនបាទហើយលោកសៅប៊ុនធឿនកំពុងតែប្រាប់ដល់កីឡាករទាំងពីរឲ្យបាទស្ដាប់លក្ខខណ្ឌនៃការប្រកួតឲ្យបានច្បាស់ព្រោះថាក្បាច់គុនបុរាណខ្មែររបស់យើងមិនត្រឹមតែបច្ចេកទេសទេគឺសិលធម៌នេះគឺសំខាន់មែនទែនបាទគឺជាសិល្បៈនៃក្បាច់គុនបុរាណខ្មែររបស់យើងមានទាំងសិលធម៌បូករួមជាមួយផងដែរបាទ3គូបានកន្លងផុតទៅហើយកម្ពុជានិងប្រជាជាតិកម្ពុជានិងប្រជាជាតិថៃបាទ3គូបានកម្ពុជាទទួលបានជ័យជំនះ2គូនិងចាញ់1គូបាទទោះជាយ៉ាងណាក៏ដោយនៅសល់គូឯកប្រចាំសប្តាហ៍របស់យើង1គូទៀតរវាងកីឡាករបង្គោលក្រហមឃីមបូរ៉ាបង្គោលខៀវស៊ូផាន់កែវស៊ីសេតបាទបង្វែរអារម្មណ៍ទស្សនិកជនតាមដានការប្រកួតគូឯកប្រចាំសប្តាហ៍របស់យើងគឺបង្គោលក្រហមឃីមបូរ៉ាបង្គោលខៀវស៊ូផាន់កែវស៊ីសេតតែជើងក្រោមមួយរបស់ឃីមបូរ៉ាមិនទាន់ជាធ្ងន់នៅឡើយទេបាទនៅផ្លាស់ប្ដូរបច្ចេកទេសទៅវិញទៅមកតែដៃរបស់បូរ៉ាចំហនេះទាំងពីរបាទបង្គោលក្រហមបូរ៉ាចំហគាត់វែងចំណែកឯបង្គោលខៀវបាទកែវស៊ីសេតស្ដាំបាទបូរ៉ាគាត់ចេញចំហមានទាំងឆ្វេងមានទាំងស្ដាំតែម្ដងធាក់ជើងក្រោមរបស់កែវស៊ីសេតមួយបាទចន្ទោលក្រោមនេះពិសេសណាតែលេងទេប្រហែលបាទធ្ងន់អាចទស្សនៈបាទមួយដៃឆ្វេងរបស់បូរ៉ាបាទអ្នកទាំងពីរវ័យក្មេងមែនតើអាយុបាទទៅតែ15ឆ្នាំតែប៉ុណ្ណោះបាទបង្គោលក្រហម18ឆ្នាំបង្គោលខៀវតែទៅតែ15ឆ្នាំទេបាទអនាគតរបស់គាត់ពិតជាជើងខ្លាំងប្រចាំប្រទេសរៀងខ្លួនមែនបាទដូចជាបូរ៉ានេះគាត់បានជើងឯករងរួចម្ដងមកហើយតែជើងក្រោមរបស់បូរ៉ាសម្លឹងគោលដៅរបស់បាទកែវស៊ីសេតបូរ៉ាបដូរចំហទៅមកមើលជើងស្រាលរបស់កែវស៊ីសេតបច្ចេកទេសបាទមួយជើងជួយទៅងន់តែចាក់ជើងស្ទាត់សងមួយជើងមកវិញរបស់ឃីមបូរ៉ាបង្គោលក្រហមបាទកុំលេងធ្ងន់មកលេងធ្ងន់ខ្ញុំលេងធ្ងន់ទៅវិញបាទបូរ៉ាគាត់មិនតន់សម្រុកហើយក៏មិនហ៊ានប្រថុយដែរព្រោះថាបច្ចេកទេសវ័យក្មេងទម្ងន់ស្រាលប៉ុន្តែរហ័សណាស់បាទហ៊ានតែប្រហែលអាចគ្រោះថ្នាក់ដោយពីគូមុនអញ្ចឹងបាទប្រហែលរបស់កម្ពុជារបស់យើងគឺអាចគ្រោះថ្នាក់ទឹក2ទឹក3តែប៉ុណ្ណោះបាទតែ1-2របស់កែវស៊ីសេតជង្គង់សងទៅសងមករុញរបស់បូរ៉ាលោកអញ្ញាកដាលសៅបន្ទឿនបំបែកមកកណ្ដាលសង្វៀនកែវស៊ីសេត
ជាយាមរក្សាចំហដល់ចូលមួយជើងល្អណាស់របស់បូរ៉ាមួយដៃស្ដាំសងរបស់បាទកៅស៊ីសេតជង្គង់របស់កៅស៊ីសេតជង្គង់បូរ៉ាបង្វិលចាប់គ្នាទៅវិញទៅមកជង្គង់របស់បូរ៉ាបាទបូរ៉ាលូតនៅចុងទឹកទី1ជង្គង់បោះមួយជង្គង់របស់បូរ៉ាល្អណាស់បាទកៅស៊ីសេតមិនទាន់មានអ្វីតបតនៅឡើយទេបាទចប់ទឹកទី1ទៅហើយបាទសូមជម្រាបសួរទស្សនិកជនលោកស្រីកញ្ញាជាទីមេត្រីការប្រកួតគួរប្រចាំសប្តាហ៍របស់យើងបាទចាំទស្សនាភាពយឺតៗថ្ងៃនេះបាទតោបោះមួយជង្គង់របស់បូរ៉ាបានល្អមែនតែនមកជង្គង់ឆ្វេងកន្លែងនេះបាទប៉ុន្តែមិនមានបញ្ហាអ្វីចំពោះកីឡាករកៅស៊ីសេតនៅឡើយទេបាទរងចាំទស្សនាទឹកទី2ដែលជាទឹកបន្តទៀតបាទហើយក្នុងឱកាសនេះក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺ Strabi Gensberg ផលិតដោយគោរពទៅតាមច្បាប់អាល្លឺម៉ង់ផលិតប្រផលបរិសុទ្ធគ្មានជាតិគីមីបាទដើម្បីធានាលើសុវត្ថិភាពនិងសុខុមាលភាពអ្នកពិសាជាសំខាន់បំផុតបាទដំណើរការនៃការផលិតត្រូវបានធ្វើឡើងយ៉ាងផ្ចិតផ្ចង់ជំនះនៅការលំបាកការធ្វើតេស្តម៉ៃក្រូជីវសាស្ត្របាទ CTA បាទអនាម័យនិងដំណើរការផលិតត្រូវតែល្អឥតខ្ចោះបាទ Strabi Gensberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់បាទហើយទើបតែថ្មីនេះម្សិលមិញនេះគឺអតិថិជន Strabi Gensberg បានត្រូវរង្វាន់យ៉ាគឺរថយន្ត Ford Ranger នៅឯក្រុងតាខ្មៅខេត្តកណ្ដាលរបស់យើងបានមួយគ្រឿងពីម្សិលមិញនេះហើយស្អែកនេះនឹងធ្វើការចែករង្វាន់ជូនអតិថិជននៅស្រុកសំរោងខេត្តឧត្តរមានជ័យជាបន្តទៀតបាទពិតជាអស្ចារ្យមែនតើបាទគឺចែករង្វាន់ម៉ូតូ Yamaha S10 Series ថ្មី2គ្រឿងដល់អតិថិជនបាទបង្វែរអារម្មណ៍ទស្សនិកជនតាមដានការប្រកួតគូឯកប្រចាំសប្តាហ៍របស់យើងរវាងកីឡាករបង្គោលក្រហម Kimura បង្គោលខៀវបាទមកពីប្រជាជនចក្រថៃបាទយ៉ាងម៉េចបូរ៉ាដូចមានប្រៀបជាងមួយជើងទៅសងមកកែងសងទៅសងមកមួយដៃជួយស្ដាំរបស់បូរ៉ាកែងជួយស្ដាំរបស់បូរ៉ាបាទលោកកញ្ញាកណ្ដាលសៅធឿនបំបាយបង្គោលសង្វៀនបូរ៉ាបោះជង្គង់របស់បូរ៉ាបានល្អជង្គង់បូរ៉ាឆ្វេងស្ដាំរបស់បូរ៉ាបាទកៅស៊ីសេតមានអ្វីមិនទាន់មានអ្វីតបតនៅឡើយទេក្នុងទឹកទី2នេះមួយជើងរបស់កៅស៊ីសេតបត់កែរបស់បូរ៉ាបានល្អណាស់យ៉ាងម៉េចទៅឲ្យឱកាសរបស់បូរ៉ាឬមកយ៉ាងណាជង្គង់បូរ៉ាជាបន្តទៀតបង្វិលរបស់បូរ៉ាបាទលោកញ៉ាកណ្ដាលបំបាយជាបន្តបាទបង្គោលខៀវស៊ូផានកៅស៊ីសេតបង្គោលក្រហម Kimura មួយជើងសងរបស់កៅស៊ីសេតបាត់កែស្ដាំល្អមែនតើរបស់ Kimura កន្លែងនេះបាទចំហឆ្វេងស្ដាំបានទាំងអស់របស់ Kimura បង្គោលក្រហមបាទដៃរបស់បូរ៉ាញយរបស់បូរ៉ាបាទប្រែមិនបានទេញយមុខដៃស្ដាំរបស់បូរ៉ាជង្គង់ស្ដាំរបស់បូរ៉ាជង្គង់ឆ្វេងរបស់បូរ៉ាលោកកញ្ញាកណ្ដាលបំបែកមកកណ្ដាលសង្វៀនបូរ៉ារីរំបដូរបច្ចេកទេសចំហឆ្វេងស្ដាំមើលចំណុចក្រោយបត់កែស្ដាំថែមទៀតសងមួយជើងឆ្វេងមកវិញរបស់កែស៊ីសេតហើយស្ដាំមួយជើងឆ្វេងចាប់ជើងលើកក្រវត្តស្រាលតែម្ដងបាទ Kimura កម្លាំងខ្លាំងមែនញូចទាត់របស់កែស៊ីសេតកែរបស់បូរ៉ាកែស៊ីសេតក៏សងមកវិញជង្គង់របស់បូរ៉ាជង្គង់បូរ៉ាបាទជង្គង់ពេញតែម្ដងប៉ុន្តែកៅស៊ីសេតនៅតែរក្សាចំហររឹងមាំដដែលពុកកែមួយរបស់បូរ៉ាបាទដួលរៀងតែម្ដងបាទលោកញ៉ាកណ្ដាលរាប់1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164
6 7 8 8
បាទចាប់ទឹកទី1បាទសូមជម្រាបសួរទស្សនិកជនតាមដានទស្សនវិទ្យាកន្លែងនេះដែលលោកនៅចុងទឹកទី1មិននេះបុកមួយកែងរបស់គីមូរ៉ាបាទមួយកែងឆ្វេងធ្វើឲ្យ ដូចជាត្រូវ កែវស៊ីសេតបាទរាប់ដល់8ដល់ហើយបាទមកអារម្មណ៍ទៅជនតាមបានការប្រកួតគូឯកប្រចាំសប្តាហ៍របស់យើងរវាងកីឡាករមង្គលក្រហមគីមូរ៉ាមង្គលខៀវកែវស៊ីសេតបាទបូរ៉ាគាត់មានឱកាសក្នុងទឹកទី2មិញធ្វើឲ្យកែវស៊ីសេតរាប់ដល់8មួយលើកហើយនៅក្នុងទឹកទី2មិញនេះទឹកទី3ដែរគាត់អាចធ្វើបានឬមកក៏កែវស៊ីសេតសងទឹកបានចូលបាទព្យាយាមចាប់របស់កែវស៊ីសេតជង្គង់កែវស៊ីសេតក្រោយបានមួយជង្គង់លោកកញ្ញាកដាសៅបន្ទឿនបំបីមកកដាសង្វៀនពុតទៅតាមរបស់បូរ៉ាអាមេឆ្វេងប្រុងថែមមួយទៀតកែវស៊ីសេតថយបន្តិចម្ដងបានប្រហែលមិនអាចបាទប្រហែលរបស់ចាប់ជង្គង់ទាស់ឲ្យកែវស៊ីសេតដួលបត់មួយកែងល្អមែនតើបាទមួយកែងស្ដាំកន្លែងនេះកែវស៊ីសេតនៅរក្សាចំហបាននឹងដដែលបាទតាមលើកជង្គង់ធាក់ទុកមួយរបស់គីមូរ៉ាបាទមិនអើយកែវស៊ីសេតធ្វើអ្វីកើតធាក់របស់កែវស៊ីសេតបាទសូមអភ័យទោសរបស់គីមូរ៉ាមួយជើងរបស់កែវស៊ីសេតសងជង្គង់ឆ្វេងរបស់កែវស៊ីសេតបូរ៉ាបោះកាសជង្គង់របស់បូរ៉ាបោះកែងជង្គង់ស្ដាំរបស់បូរ៉ាជាបន្តលោកកញ្ញាកដាសៅបន្ទឿបំបីមកកដាសង្វៀនជាបន្តបាទគុំនេះមួយជើងឆ្វេងរបស់កែវស៊ីសេតតែត្រូវបូរ៉ារុញអោថយបុកកែងរបស់បូរ៉ាបានមួយកែងល្អមែនតើលោកកញ្ញាកដារាប់ជាបន្តទៀតជាលើកទី2ក្នុងទី3នេះ2បាទនេះរូបភាពនេះពុកមួយកែងឆ្វេងកន្លែងនេះកែងរបស់បូរ៉ាលឿនណាស់បាទហើយ8ហើយបន្តការប្រកួតទៀតបានបន្តការប្រកួតទៀតបាននៅពិតជារឹងមាំមែនទេកែវស៊ីសេតញូចរបស់មួយបោះកែងនេះតែមិនចំបាទកែវស៊ីសេតដឹងចំហជង្គង់របស់បូរ៉ាជង្គង់កែវស៊ីសេតសងបានមួយជង្គង់វិញផងដែរតែដូចយ៉ាងណាក៏ដោយគីមបូរ៉ាមកក្រហមដូចជាមានព្រៀបច្រើនបងពុកកែងថែមទៀតមួយជើងឆ្វេងរបស់កែវស៊ីសេតស្ដាំទៅមួយទៀតរបស់កែវស៊ីសេតតែបូរ៉ាព្យាយាមបត់កែងបត់មួយកែងស្ដាំទៅមួយទៀតរបស់បាទយ៉ាងម៉េចទៅហើយបាទយ៉ាងណាដែរបាទมันលោកយ៉ាងណាមិនរាប់ទេគាត់តែពិនិត្យមើលបញ្ឈប់តែម្ដងព្រោះថាមួយកែងមិញនេះគឺมันអាចបន្តការប្រកួតទៀតបានទេហើយក៏គ្រោះថ្នាក់ធ្ងន់ដែរនេះកន្លែងនេះមួយកែងស្ដាំមិនត្រូវចូលដល់បន្តិចទៀតនេះមួយកែងស្ដាំនេះពេញគោលដៅមែនបាទលោកកញ្ញាកដាលអន្តរាគមបញ្ឈប់ភ្លាមតែម្ដងបាទពិតជាអស្ចារ្យមែនទែនគីមបូរ៉ាបង្គោលក្រហមនេះបាទជាអូនប្រុសរបស់គីមឌីម៉ាជាកូនបង្កើតរបស់លោកគ្រូហេងមុនគីមបាទថ្ងៃនេះគូអន្តរជាតិមិត្តភាពកម្ពុជាថៃបាទ4គូបាទ3គូហើយដែលកម្ពុជារបស់យើងបានផ្ដួលឲ្យសន្លប់ចំនួន3បាទដូច្នេះលទ្ធផលបាទជ័យជំនះទទួលបានទៅលើកីឡាករបង្គោលបាទក្រហមគីមបូរ៉ាទទួលជ័យជំនះទៅលើកីឡាករបង្គោលខៀវកែវស៊ីសេតបងបាទនឹកឲ្យកែវស៊ីសេតសន្លប់នៅក្នុងទឹកទី3បាទហើយក៏សូមអនុញ្ញាតជំរាបជូនលទ្ធផលនៃការប្រកួត5គូសប្តាហ៍នេះបាទគូទី1គឺសរិទ្ធសីទទួលបានជ័យជំនះដោយពិន្ទុទៅលើកីឡាករមីស្ទីណាលីចំណែកឯគូទី2